Twin Motion គឺជាប្រភេទ real time engine មួយដែលមានលក្ខណៈ free Twin Motion គឺជាប្រដាប់មួយរបស់ Epic Game ដែលនៅក្នុង Epic Game គឺមាន Advanced Real Time Visualization មួយទៀតគឺ Unreal Engine យើងអាចយក Twin Motion ទៅធ្វើការនៅក្នុង Unreal Engine បានដើម្បី increase quality of visualization ក៏ប៉ុន្តែ Twin Motion គឺមានលក្ខណៈរបស់វាគ្រប់គ្រាន់នៅក្នុង field អវិអតិចរហើយនឹង design ដើម្បី download Twin Motion គឺយើងត្រូវការប្រើប្រាស់ជាមួយនឹង Epic Game Launcher យើង click នៅលើពាក្យថា get Twin Motion ឬក៏ download គឺវានឹងបើកផ្ទាំងមួយឲ្យយើង download Epic Game អញ្ចឹងលក្ខខណ្ឌនេះយើង click នៅលើនេះគឺវាឲ្យយើងទាញយក Epic Game Auto បើសិនជាអត់ download ទេយើង click នៅលើ download launcher យើង start download តទៅបានប៉ុណ្ណឹងហើយគឺយើងត្រូវកាត់ទៅឡើង Epic Launcher យើងឃើញការតឡើងរបស់វាគឺមានលក្ខណៈសាមញ្ញទេយើងគ្រាន់តែ start ជាមួយនឹងការ install Epic Game គឺនឹងការជូត data របស់វាហើយនឹង download ហើយនិយាយបានថាគឺវា update data របស់វាហ្នឹងដើម្បីអាចឲ្យយើង access ជាមួយនឹង version ចុងក្រោយរបស់ Epic Game បានហើយមួយវិញទៀតនៅក្នុង cloud របស់វាគឺវា download មានលក្ខណៈលឿនជាទូទៅគឺមានលក្ខណៈលឿនបន្ទាប់ពីយើង install ហើយដើម្បីអាចប្រើបានគឺយើងត្រូវការ Epic Game account មួយអញ្ចឹងយើងគ្រាន់តែ connect វាជាមួយនឹង account ដែលយើងមានដូចជា Google Facebook Autodesk Apple អីគឺយើងអាចប្រើបានឬក៏យើង create account ថ្មីមួយជាលក្ខណៈ Epic Game អញ្ចឹងយើងគ្រាន់តែ link ជាមួយនឹង account ណាមួយមក copy link ហើយគឺវានឹងបើកផ្ទាំងនេះមកចេញមក Epic Game ហើយនិយាយបានថាជា library មួយរបស់ Epic Game នៅក្នុងហ្នឹងវាមានច្រើន Store Library Unreal Engine Fab គឺជា library របស់ Twin Motion library របស់ Unreal Engine តើតើជាមួយនឹង asset ការ develop របស់វាមាន Unity Unreal Engine អីយ៉ាងទៅចឹងនៅក្នុងហ្នឹងគឺជា library មួយដែលគេលក់យើងអាចចូលទៅ check មើលបានជាងចូលទៅក្នុង Unreal Engine ហើយយើង click នៅលើ tab Twin Motion ចឹងប្រដាប់របស់វាមានច្រើនមាន reality scan មួយទៀតនៅក្នុង Twin Motion យើង select version ឲ្យវាបច្ចុប្បន្នគឺវាមាន version 2025.2 ដែលជា latest version 2026.1 វានៅជាលក្ខណៈ preview ឬក៏យើងហៅថា beta version តែយើងអាចតឡើងយកមកប្រើការបានហើយយើងអាច install version របស់វាបានច្រើនយើងអាច install version 26.1 preview ហើយយើងអាច install 25.2 មួយទៀតចឹងខ្ញុំទៅជាមួយនឹង preview version 26.1 យើង click install ហើយយើងនឹងឃើញផ្ទាំងចេញមក location របស់វាគឺនៅក្នុង program file Epic Game ហើយវាមាន Twin Motion អញ្ចឹងវានឹង create folder របស់វាមួយ Twin Motion 2026.1 ហើយយើងមាន option នៅខាងនេះជាទូទៅយើង keep default របស់វាបែបនេះ create shortcut ជាធម្មតាពេលដែលយើងត្រូវការបើក Twin Motion ឬក៏ Unreal Engine ហ្នឹងគឺយើងត្រូវការបើក Epic Game Launcher ហើយទើបយើងអាចបើក Twin Motion បានតែនៅពេលដែលយើង create shortcut ឲ្យវានៅលើ desktop គឺយើងអាចបើក direct ចេញពី desktop មកវិញបានបើយើងត្រូវការយើង click នៅលើហ្នឹងទៅបើអត់ទេយើងដោះ click មកយើង install ហើយដើម្បីមើល process របស់វាយើងអាចចូលមកក្នុង download ហើយយើងអាច check មើលបានអញ្ចឹងទំហំរបស់វាដែលយើង download ហ្នឹងគឺមាន 7G រយៈពេលរបស់វាប្រហែលជា20នាទីដើម្បី
download ចប់អញ្ចឹងនៅពេល download ហើយគឺយើងអាចប្រើការ twin motion បាន